រឿងកងោកភ្នំលោកសម្រាប់ខ្លួនឯងការឆ្លក់វងវែងនឹងរូបភាពខាងក្រៅជ្រុលហួសពេកវាមិនបានផ្ដល់ផលនោះទេក្នុងសង្គមបច្ចុប្បន្នគេតែងតែផ្ដល់តម្លៃមួយផ្នែកទៅលើរូបភាពខាងក្រៅរបស់មនុស្សដូចជារូបសម្បត្តិស្រស់ស្អាតសម្លៀកបំពាក់ទាន់សម័យគ្រឿងអលង្ការថ្លៃៗរថយន្តថ្មីថ្មីឡាដែលជាហេតុនាំឲ្យមនុស្សមួយចំនួនយល់ច្រឡំយកប្រការទាំងនេះថាជារឿងសំខាន់បំផុតទៅវិញការផ្ដល់តម្លៃខុសវានឹងឈានទៅដល់ការវិនិច្ឆ័យខុសឧទាហរណ៍ដូចជានារីខ្លះគាត់សុខចិត្តចំណាយលុយកាក់នឹងទ្រាំឈឺចាប់ក្នុងការកែសម្ផស្សមុខមាត់ឲ្យបានស្អាតជាទីតាក់ភ្នែកតាក់អារម្មណ៍របស់អ្នកផងទាំងពួងដែលតាមការពិតអ្វីដែលគាត់ធ្វើនោះអាចជួយបានត្រឹមតិចតួចបំផុតនឹងផ្ទុយទៅវិញបើការវះកាត់បែរជាមិនបានសម្រេចគាត់នឹងត្រូវសោកស្ដាយអស់មួយជីវិតហើយម្យ៉ាងទៀតគាត់អាចនឹងភ្លេចគិតទៅដល់តម្លៃដ៏ពិតប្រាកដដដែលគាត់ត្រូវបំពេញដោយសារតែការវាយតម្លៃខុសនេះឯងកងោកភ្នំជាសត្វដែលមានរូបរាងស្រស់ផូរផង់ខ្លួនប្រាណវាគ្របដណ្ដប់ដោយរោមនិងស្លាបចម្រុះពណ៌ចាំងផ្លែតផ្លែតពេលណាត្រូវនឹងភ្លើងថ្ងៃម្ដងម្ដងអ្នកណាដែលឃើញហើយពិតជាអត់ទ្រាំមិនសរសើរមិនបានឡើយកងោខ្លួនឯងក៏មានក្តីសោមនស្សមោទនៈចំពោះសម្រស់ដ៏ស្រស់ប្រំប្រៃរបស់ខ្លួនព្រមទាំងថែទាំសម្អាតសម្អាងជាខ្លាំងពេលវាដើរកំសាន្តតាមព្រៃភ្នំបើមកដល់ទីណាដែលមានទឹកថ្លាឆ្លោះឃើញរូបខ្លួនឯងនៅក្នុងទឹកវាតែងលោតកញ្ឆេងរទេះស្លាបរោមច្រៀងអួតសរសើរពីរូបសម្រស់ដ៏ស្រស់បំព្រងគ្មានផ្ទឹមរបស់ខ្លួនយ៉ាងងប់ងល់ភ្លើតភ្លើនបំផុតនាសម័យសាមកុកកាលឆាវឆាវនៅជាស្ដេចគ្រប់គ្រងនគរវើយមានមន្ត្រី2ភាគខាងត្បូងបានយកកងោភ្នំមួយក្បាលមកថ្វាយជាចំនួនឆាវឆាវរីករាយក្នុងចិត្តជាខ្លាំងគេក៏ហៅអ្នកភ្លេងឲ្យមកប្រគំតន្ត្រីដោយនឹករំពឹងថានឹងតាក់ទាញកងោភ្នំឲ្យចាក់ក្បាច់រាំក្រន់នឹងបានមើលកាយកំសាន្តប៉ុន្តែទោះបីជាអ្នកភ្លេងខំលេងយ៉ាងញាក់ទឹកត្រឹកទឹកត្រើកយ៉ាងណាក៏កងោកនៅតែធ្វើប្រងើយមិនច្រៀងមិនរាំមិនចាក់ក្បាច់អ្វីទាំងអស់អាមាត្យមន្ត្រីទាំងឡាយនាំគ្នាយកចំណីអាហារដ៏ឆ្ងាញ់ឆ្ងាញ់មកដាក់ឲ្យនឹងមុខវាតែវាមិនអើពើមិនរវីរវល់គិតតែដើរចុះឡើងយ៉ាងសោកសៅម្នាក់ម្នាក់នាំគ្នាខិតខំរិះរកវិធីផ្សេងផ្សេងគ្រប់បែបយ៉ាងនៅតែមិនអាចធ្វើឲ្យកងោកច្រៀងរាំបានដដែលឆាវឆាវខកចិត្តជាខ្លាំងក្តៅក្រហាយទប់អារម្មណ៍លែងបានគេក៏ស្រែកបន្ទោសទៅពពួកអាមាត្យមន្ត្រីវិវាថាពួកអ្នកឯងគ្នាឡើងសន្ធឹកម្នាក់ម្នាក់សុទ្ធតែមានងារជាប្រាជ្ញបណ្ឌិតជាមេតបដល់ខ្លាំងពូកែគ្រាន់តែសត្វកងោកមួយក្បាលក៏ដោះស្រាយមិនចេញបើតែយ៉ាងនេះតើថ្ងៃក្រោយនឹងអាចធ្វើការងារធំដុំអីទៅពេលនោះឆាវឆាវរាជបុត្រពៅដែលឆាវឆាវស្រឡាញ់ជាងគេនឹងជារាជបុត្រដែលមានបញ្ញាឆ្លាតវាងវៃចេះដឹងរាក់ជ្រៅលុះពេលឮព្រះបិតាខ្ញាល់ស្រែកលោឡាដូច្នេះគេក៏សាកល្បងគិតពិចារណាមើល
បន្ទាប់មកគេក៏ដើរមកក្បែរហើយទូលទៅកាន់ព្រះបិតាយ៉ាងជឿជាក់ក្នុងចិត្តថាព្រះបិតាទូលព្រះបង្គំធ្លាប់ឮគេនិយាយថាសត្វកង្កោកភ្នំវាមានការពេញចិត្តនឹងពណ៌សម្បុររោមស្លាបរបស់វាជាខ្លាំងពេលណាវាបានឃើញសំស្រមោលរបស់វានៅក្នុងទឹកវាក៏នឹងចាក់ក្បាច់រោមច្រៀងអួតសរសើរពីសម្រស់ខ្លួនឯងដូច្នេះយើងគួរតែឲ្យនោណាយកកញ្ចក់មួយផ្ទាំងធំមកដាក់នៅមុខវាសាកលោមើលព្រោះតើតែវាបានឃើញស្រមោលរបស់ខ្លួនឯងទើបវាព្រមរួមហើយស្ដាប់ចប់ក៏ទះដៃផងស្រែកថាល្អណាស់ហើយក៏ប្រញាប់ឲ្យគេយកកញ្ចក់មួយផ្ទាំងធំមកដាក់ចំមុខកង្កោកភ្នំកង្កោកភ្នំលោបលោបមកក្បែរកញ្ចក់ឃើញរូបដ៏ស្រស់គ្មានផ្ទំរបស់ខ្លួនច្បាស់ជាងមើលក្នុងទឹកទៅទៀតវាក៏ចាប់ដើមទៅទះស្លាបបញ្ចេញសំឡេងបោះជំហានចុះឡើងចាក់ក្បាច់រួមពុតពេនគូឲ្យចង់គយគន់ឆាវឆាវអង្គុយមើលមិនដាក់ភ្នែកទះដៃមិនព្រមឈប់សរសើរមិនដាច់ពីមាត់តរតែភ្លេចយកកញ្ចក់ចេញអោកដល់កំសត់រវល់តែរួមកាច់រៀងបង្អួតគេឯងភ្លេចអស់ការនៅហត់នៅតែនឹងមុខកញ្ចក់មិនឈប់មិនសម្រាកគ្មានគិតអ្វីទាំងអស់រហូតបញ្ចេញកម្លាំងអស់ពីខ្លួនរលីងទីបំផុតវាក៏ដួលបាត់ដង្ហើមទៅកង្កោកភ្នំសំបីតែសត្វដែលមានរូបសម្រស់ស្អាតដែលឆ្លក់វងវែងភ្លើតភ្លើនភ្លេចខ្លួនជ្រុលហួសហេតុរវល់តែអួតសរសើរស៊ីជោនឹងខ្លួនឯងមិនត្រឹមតែគ្មានបានផលអ្វីតែទាំងត្រូវបាត់បង់ជីវិតដ៏ថ្លៃថ្លារបស់ខ្លួនទៅដោយឥតប្រយោជន៍ទៀតផងថ្មីត្បិតតែភាពល្អស្អាតជាតម្លៃមួយផ្នែករបស់មនុស្សឬវត្ថុសូមអ្នកកុំសម្លឹងទៅលើតែផ្លូវម្យ៉ាងសម្បត្តិរបស់មនុស្សមានច្រើនយ៉ាងគឺបញ្ញាសម្បត្តិរូបសម្បត្តិទ្រព្យសម្បត្តិគុណភាពសមត្ថភាពការងារតើអ្នកផ្ដល់ភាពសំខាន់ទៅលើសម្បត្តិណាមួយជាងគេនឹងជាបន្តបន្តមកទៀត